អាយុម្នាក់ទេនោះ តា ហើយធ្វើការបើខ្វះ5នាក់ពីអង្គហ្នឹង3រូបយើងធ្វើបានហើយ បាទមាន 85 85 អានេះមានធឹងសិនណា ធឹងយកទៅសិក្សាយកទៅសិក្សា វាយកាសាសិន 0.1 ដាក់សញ្ញា 85 លើយើងធ្វើ ញ៉ែទិញពីវឿនញ៉ែទិញពីវឿនញ៉ែទិញពីវឿន ក្រមមកបានបាទដាក់ថ្ងៃនេះចឹង យើងមួយទៀត 5 5នាក់ហ្នឹងពីអង្គជួយទៅវិញសិលហើយទៅគេបាន នេះឬទៅជិះក្រោឬទៅជិះ ហ្នឹងយើងចាំយើងយកមកវាធ្វើចេញលេខទូរស័ព្ទ អត់ទេមានតែមួយខ្ញុំទេ អត់អីទេបាន លេខទូរស័ព្ទនេះយកបឹងក្បោករបស់ខ្ញុំអាដាក់ យើង គាត់នេះនោះលេខនេះនោះ យើងឥឡូវយើងចង់ចេះថានៅនេះវាឯងបាទណាខេត្តហ្នឹងខ្ញុំក៏មិនអត់ពោនេះកាលពីមុនមកខ្ញុំអានឹងយើងចាក់ទុកចោលតែចោះអារឿងចាក់យើងបាននិយាយហើយតែវាគាត់តទៅយើងនិយាយរឿងការថ្មីការថ្មីនេះគឺថាខ្ញុំជឿជាក់ថាឯកអាចទៅយកដំណើរនេះគឺទៅដល់ថ្មីខែហើយនឹងជួយការដោះស្រាយតែគឺថាចឹងអឺវិជាពលរដ្ឋខ្ញុំចង់បានសភាពទៀតដែលរបស់របស់របស់គាត់តែប៉ុណ្ណោះទេហើយក៏ខុសពីនឹងក៏មិនយកហើយក្រៅពីនឹងលើសពីនឹងក៏មិនយកបាសក៏មិនយកយកតែរបស់ទេបាទហើយតែចឹងហើយខ្ញុំបងប្អូនបាទខ្ញុំជឿដល់ខេត្តកុំតែដូចថាយើងទៅតាក់ការនេះកុំទេអីថាឲ្យលើកនេះឲ្យជាការពិតដោះស្រាយក្តីឬមិនដោះស្រាយក្តីឲ្យដឹងតែនឹងផងបាទឲ្យដឹងតែនឹងថាយើងចង់បានផងប្រហើយអញ្ចឹងហើយខ្ញុំចំណងពោអាដាមទៅហើយបើយើងខ្ញុំនិយាយចង់តែខ្ញុំនៅខេត្តទីមិនទេខ្ញុំថាអាដាមមិនមែនទូនាទីខាងដោះស្រាយខាងហ្នឹងទេបាទប៉ុន្តែអាដាមដូចថាខ្ញុំជម្រាបប្រាប់លេងមែនទៅច្រឡំមុនមែនថាអាដាមមកទទួលមកបាក់ហើយ តែថ្មីអត់គឺតាបាក់ ដោះស្រាយប៉ុន្តែបាក់បាក់យើងធ្វើធ្វើប្រើតាមតាមប្រើគេដែរ អ្នកចាស់អ្នកចាស់ធ្វើមិនបែកបានឲ្យអ្នកថ្មីមកធ្វើនឹងឯង អ្នកចាស់ធ្វើមិនបែកឲ្យអ្នកថ្មីធ្វើម្ដងអញ្ចឹងបើថាបើធ្វើមិនកាត់ចុះចេញទៅគេធ្វើម្ដងគេធ្វើកើតដែរតា ឥឡូវឲ្យអ្នកចាស់ចុះឲ្យអ្នកថ្មីឡើងធ្វើទេបាទលេខចិត្តលេខទៅបាទបាទការងារខេត្តច្រើនណាស់ គេអានេះច្រើនច្រើនហើយ ក៏អញ្ចឹងទៅដោយសារដល់អាបាលយើងឃើញថាមកជុំដល់តំបិញផងហើយកុំឲ្យខាតមន្ត្រីហើយមកធ្វើកិច្ចការងារបានច្រើនប្រើមនុស្សម្នាក់ធ្វើកិច្ចការងារបានច្រើនជាកិច្ចការងារមួយដែលថាយើងចេះសំចៃពេលវេលានិងការងារបាទបើសិនជាយើងរវល់តែជូនខ្ញុំមកហើយតែ10នឹងមកទៀតមកទៀតអស់ខេត្តហ្នឹងយើងបានណាធ្វើការឯណោះ មិនតែជាមក ព្រោះរឿងនេះដែលខ្ញុំជម្រាបទៅគឺថាមិនមែនជាពាក់ព័ន្ធជាមួយនឹងអាជ្ញាធរខេត្តទេពីព្រោះបងមានទំនាស់ជាមួយនឹងក្រុមហ៊ុនមិនចឹងណាបាទអញ្ចឹងហើយក៏រឿងអីក៏ត្រូវខ្លាចហ្នឹង តែតែខ្ញុំយល់ថាអារឿងហ្នឹងវាចំនួននៅក្រុមហ៊ុននេះក៏ប៉ុន្តែក្នុងការចំនួននៅក្រុមហ៊ុនលោកតាខេត្តក៏ដោះស្រាយឲ្យដែរ ហ្នឹងហើយដោះហើយនេះមកនេះមកដោះ បាទអាហ្នឹងវាចឹង ហើយអញ្ចឹងហើយបានថាឥឡូវសំណងពោនេះបងបានសំណងពោខ្ញុំណា បាទបាទនេះខ្ញុំដាក់ក្នុងពោ តែ ទៅ ហើយបានថាឥឡូវខ្ញុំសំណងពោទៅវិញថាខេត្តបានចាត់ឲ្យខ្ញុំមកនេះគឺមកអញ្ជើញបងទៅវិញ បាទ ណា បាទ អញ្ចឹងបងអញ្ជើញទៅវិញទៅឥឡូវណាគាត់បងខ្ញុំទៅឲ្យយកឲ្យការសំណងពោរបស់ខ្ញុំណាបាទបងថាមិនត្រឡប់ទៅវិញអានេះជារឿងរបស់បងខេត្តប្រើរបស់ខ្ញុំបានពីមួយថាឲ្យអញ្ជើញបងទៅវិញណាទូនាទីរបស់ខ្ញុំមានតែប៉ុណ្្នឹងទេហើយឯកសារនេះខ្ញុំបានទៅកាន់យកទៅនៃការជួយ ទេអានេះខ្ញុំទទួល ដងតែហើយប៉ុន្តែរឿងនេះបើសិនជាដូចខ្ញុំបានរឿងតាំងពីមកហើយណាបើសិនជាយើងបានជួបជេរគ្នានៅទីរួមផ្ទាល់ទាំងអស់គ្នាអូណាបើ សិនយើងនៅនេះហើយនៅនោះគឺ បាទដល់ឥឡូវនេះពួកបាត់ពួកណាក់បាត់តំងកន្លងមកវិញហើយអត់ជាងវិញចង់ទៅដល់បងគេ ទៅវាយ ឥឡូវ ពី មកវិញ បែកក្បាល ទាំងអស់គ្នាទៀត បែកកូនពីបែកក្បាល មកទៀតមកវិញទៀត មកវិញហ្នឹង មិនមែនថា វិញចង់ទៅដល់ បកបញ្ឆោត បងចូលគេយកទៅចោលឡើងចោលឡើងក៏មិនលួយណាក់បាត់ជើងណាក់បាត់ដើបាត់ជើងចោលឡើងចោលឡើង មានលុយណាមានតែឆោតមានលុយ សូម ដល់ប្រាច់ សូមសូមមកទោសណាទីមួយគឺថាសូមឲ្យបងប្អូនត្រឡប់ទៅវិញគឺថាខ្ញុំអត់ទៅទេព្រោះទេបានតែគឺជម្រាបប្រាប់អារម្មណ៍ថាខ្ញុំមិនទៅព្រោះខ្ញុំប្រជាពលរដ្ឋខ្ញុំអត់ឃ្លានក្រណាស់ទៅហើយនឹងមកនេះគឺមិនអាចមានទេហើយម្យ៉ាងទីទីពីរទៀតបាទហើយអត់ឲ្យពួកខ្ញុំទៅយ៉ាងម៉េចបើមិនទាន់មានដឹងហេតុផលអ្វីមួយមកដល់ប្រជាពលរដ្ឋខ្ញុំខំទៅត្រឡប់ទៅវិញត្រង់ហើយចឹងហើយបើថាហើយខ្ញុំប្រជាពលរដ្ឋខ្ញុំនៅកន្លែងនេះក៏ខ្ញុំមិនអាចបង្កបញ្ហាអីឲ្យលក្ខណៈសាលាចលនៅកន្លែងនេះដែរព្រោះខ្ញុំដើម្បីមកនេះដើម្បីគ្រាន់តែដេកដើម្បីតែទៀមទាយកដីរបបតែប៉ុណ្ណោះទេខ្ញុំមិនមានឲ្យបង្កបញ្ហាការជាសាលាចលឬការការបាតកម្មកន្លែងណាមួយទេបាទគាត់តែថាទេបាទតែបងប្អូនធ្វើអីក៏ធ្វើទៅ និយាយបងដឹងថាការគិតគូរសុខទុក្ខពីថ្នាក់ដឹកនាំខេត្តទេបានចូល អរគុណណាស់ បងធ្វើអីធ្វើអីនឹងមិនមែនទេ បាទអរគុណ នឹងទី1ទី2ទៀតពេលវេលានៃការរស់ស៊ីហើយទី3ទៀតទៅដល់ជុំនេះយើងត្រូវជួបជុំក្រុមគ្រួសារយើងនឹកណាហើយយើងអាចទៅព្រោះពេលវេលាបើតាមមិនចប់គឺចំណុចអង្គមានពុទ្ធការអញ្ចឹងថាមិនចប់មកវិញអញ្ចឹងមានតែចេះខុសបាទ មានលុយទេ វាសំខាន់ដល់កន្លែងសេដ្ឋកិច្ចយើងចោលឡើង ចង់ឲ្យទៅដល់ឲ្យស្ដាប់ ចុះខ្ញុំដែរខ្ញុំរៀបលាទាំងអស់ណា និយាយមក បងមើលខ្ញុំណា បាទ ដល់មកឆ្ងាយទៅ